ទស្សនិកជននៅថ្ងៃនេះអន្តរក្រសួងបានរៀបចំបើកនៅសិក្ខាសាលាពិគ្រោះយោបល់ដែលមានការជជែកគ្នាពាក់ព័ន្ធជាមួយនឹងគោលនយោបាយសង្ខេបតកតងនឹង gender និងសុខភាពអន្តរក្រសួងគឺរួមមានក្រសួងកិច្ចការនារីក្រសួងសុខាភិបាលក្រសួងផែនការដែលមានការគាំទ្រពីអង្គការ Vital Strategy មានរៀបចំសិក្ខាសាលាពិគ្រោះយោបល់ស្ដីពីអនុសាសន៍គោលនយោបាយសង្ខេបចំនួន5តកតង gender និងសុខភាពនៅក្នុងពិធីបើកសិក្ខាសាលានៅថ្ងៃនេះលោកជំទាវច័ន្ទសុរីរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានលើកឡើងថាជាបន្តបន្ទាប់ក្រុមការងារអន្តរក្រសួងបានបំពេញការងាររៀបចំអនុសាសន៍គោលនយោបាយចំនួន5រហូតបានទទួលជោគជ័យនិងបានដាក់ពិគ្រោះយោបល់បន្ថែមនាថ្ងៃនេះអនុសាសន៍គោលនយោបាយទាំង5រួមមានការលើកកម្ពស់សេវាឆ្លើយតបចំពោះស្ត្រីនិងកុមាររងគ្រោះដោយអំពើហិង្សាតាក់ទងនឹង gender ការជំរុញការលុបបំបាត់ជំងឺមហារីកមាត់ស្បូនដើម្បីសង្គ្រោះជីវិតស្ត្រីការកាត់បន្ថយអត្រាមរណភាពមាតានិងទារកដោយលើកកម្ពស់សុខភាពអាហារូបត្ថម្ភសម្រាប់ស្ត្រីអាយុ15ដល់49ឆ្នាំការកាត់បន្ថយផលប៉ះពាល់ពីអាពាហ៍ពិពាហ៍នៅវ័យក្មេងអាពាហ៍ពិពាហ៍ដោយបង្ខំនិងការលើកកម្ពស់តួនាទីស្ត្រីជាថ្នាក់ដឹកនាំនិងអភិបាលកិច្ចក្នុងវិស័យសុខាភិបាលអនុសាសន៍គោលនយោបាយសង្ខេបទាំង5ខាងលើគឺបានឆ្លើយតបទៅនឹងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនាដកាលទី7ដើម្បីកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពដោយបន្តយកមនុស្សជាអតិភិបចម្បងក្នុងនោះបញ្ចកោណទី1គឺផ្ដោតសំខាន់ទៅលើការអភិវឌ្ឍមូលធនមនុស្សដែលគោលដែលគិតគូរទៅលើការលើកកម្ពស់សុខភាពនិងសុខុមាលភាពប្រជាជននិងការពង្រឹងប្រព័ន្ធគាំពារសង្គមនៅពេលថ្មីៗនេះក្រសួងកិច្ចការនារីបានដាក់ឲ្យប្រើប្រាស់ផែនការយុទ្ធសាស្ត្រនារីរតនៈទី6 2024-2028 ផងដែរផែនការនេះមានការចូលរួមអនុវត្តពហុវិស័យដោយក្នុងនោះមានសកម្មភាពដែលតាក់ទងការរៀបចំគោលនយោបាយ gender និងសុខភាព